អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអ៊ិនណូស្วามីអុកស្គុនកញ្ញាថតពុនមានពោក្នុងឡានទុំនឹងមាររយពិតជាស្រស់ស្អាតណាស់ កំពូលតារាចម្រៀងស្រីប្រចាំប្រទេសកម្ពុជាអ្នកនាងអុកសកលកញ្ញានៅតែអាចរក្សាគេឈ្មោះក្នុងភាពល្បែងល្បាញនៅក្នុងពិភពសិល្បៈបានយ៉ាងរឹងមាំហើយកាន់តែមានប្រជាប្រិយភាពពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាអ្នកនាងមានស្វាមីនិងកូនប្រុសមួយរូបក៏ដោយក្ដី និតនាងបានប្រលោក្នុងវិស័យសិល្បៈនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយខណៈរលបតជម្រៀងដែលនាងបានជ្រៀងមិនថាមនោសិញ្ចេតនាឬញាក់កន្ត្រាក់អារម្មណ៍គឺសសឹងតែទទួលបានការគាំទ្រជាច្រើនជាពិសេសគឺយុវវ័យតែម្ដងយោងតាមគណនី Facebook របស់គំពូលតារាចម្រៀងអុកសុគនកញ្ញាបានបង្ហោះរូបភាពដែលបញ្ហាញពីដំណើរកម្សាន្តជាមួយគ្រូសាស្ដដល់កក់ក្តៅទៅគ្រប់ទីកន្លែងជាញយៗ ជ <laughs> ាពិសេសប៉ុន្មានថ្ងៃនេះអ្នកនាងបានទៅដល់លេងកំសាន្តនៅឯខេត្តរតនគិរីមណ្ឌលគិរីជាមួយនឹងស្វាមីនិងកូនមើលតើពួកគេប៉ះជាមានសេចក្តីសុខខ្លាំងណាស់អ្វីដែលកាន់តែពិសេសធ្វើឲ្យមហាជនជាពិសេសហ្វេនហ្វានរបស់អ្នកនាងមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍នោះនាថ្ងៃទី29ខែកក្កដាឆ្នាំ2020នេះគេប្រទះឃើញលោកអ៊ឹងសុខលីដែលត្រូវជាស្វាមីអុកសុគុនកញ្ញា បានបងហោះរូបភាពប៉ុមម៉ានសិនឡឹងក្នុងរថយន្តទំនើបម៉ារ៉ូរ៉យព្រមទាំងភ្ជាប់សាគ្រឿងផ្សានៃប៉ុមម៉ានម៉ាថាបាន៤ប៉ុចកេះដែរក្រឡេកពិឃើញបែបនេះធ្វើឲ្យមហាជនចេញច្រើនលួនមាត់សសើគ្រប់គ្នាតែម្ដងអ្វីដែលពិសេសនោះរថយន្តសេរីទំនើបរ៉ូរ៉យនេះមានដំឡៃថ្លៃខ្លាំងណាស់ឲ្យមិនដាល់ឃើញអ្នកនាងអុកសុគុនកញ្ញាបងហោះបងអួត្វែនោះទេ ចានេះគឺជាលើកទី1ហើយដែលឃើញអ្នកនាងអុកសុគុនកញ្ញាជិះនៅក្នុងរថយន្តរ៉ោរ៉យ។ដើលពីមុនមកអ្នកនាងមិនដែលបង្ហាញថាអ្នកនាងមានរថយន្តម៉ាករ៉ោរ៉យនោះទេ។យើងឃើញថាពិតជាស្រស់ស្អាតមែនទែន។ចាហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe ងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា។